លោកអ្នកណាចង់លោករំលឹកបន្តិចសិនអំពីសាវតារឿងថាតើកន្លងមកវាមានបញ្ហាអ្វីទើបតម្រូវដល់សហរដ្ឋអាមេរិកឈានដល់មានការបិទនៅស្ថានកុងស៊ុលរបស់ចិននៅក្នុងទីក្រុង Houston កន្លងមកនេះបាទបាទសារ៉ាមរិចបានចាត់ប្រកាន់សារ៉ាត់ប្រទេសចិនតាក់ទងជាមួយនឹងថាស្ថានកុងស៊ុលរបស់ចិននៅក្នុងទីក្រុង Houston សារ៉ាត់អាមេរិកនេះគឺជាបណ្ដុំឬក៏ជាបណ្ដាញនៃការប្រមូលទិន្នន័យឬក៏ការយកការពីសារ៉ាត់អាមេរិកដើម្បីឲ្យរដ្ឋាភិបាលចិនក្រៅតែពីការយកការផ្នែកយោធាដើម្បីបង្ចិញ្ចឹមសមត្ថភាពសង្គ្រាមរបស់ខ្លួនហើយនៅមានការលួចយកការតាក់ទងជាមួយនឹងការស្រាវជ្រាវផ្សេងៗជាពិសេសវ៉ាក់សាំង COVID-19 នេះក៏មានការព្យាយាមលួចទិន្នន័យពីប្រទេសចិនពីសហរដ្ឋអាមេរិកដែរហើយកាលពីសប្តាហ៍មុននេះដែរគឺនៅថ្ងៃអង្គារចិនក៏បានចាប់មន្ត្រីប្រទេសសហរដ្ឋអាមេរិកបានចាប់មន្ត្រីចិន4នាក់ក្នុងនោះមានអ្នកស្រាវជ្រាវម្នាក់ដែលបានលាក់ទំនាក់ទំនងរបស់ខ្លួនជាមួយយោធាចិនហើយជាអ្នកសម្របត្រូវសហរដ្ឋអាមេរិកចោទថាជាអ្នកសម្របសម្រួលឲ្យនិស្សិតចិនដែលជាអ្នករៀនផ្នែកវិទ្យាសាស្ត្រផ្នែកយោធាដើម្បីបលួចប្រមូលទិន្នន័យគ្រប់បែបយ៉ាងពីសហរដ្ឋអាមេរិកហើយបញ្ជូនឲ្យរដ្ឋាភិបាលចិនហើយកាលពីថ្ងៃសុក្រសម្រាប់សប្តាហ៍មុននេះដែរក៏មានជនជាតិសង្ហបុរីម្នាក់បានត្រូវបានចាប់ខ្លួនហើយក៏បាននិយាយប្រាប់តុលាការថាខ្លួនពិតជាបានធ្វើចារចារកម្មឲ្យសហរដ្ឋឲ្យប្រទេសចិននៅក្នុងទឹកដីសហរដ្ឋអាមេរិកទាក់ទងនឹងការប្រមូលទិន្នន័យនានាដែលតែងតាំងខ្លួនឯងឬក៏គេហៅថាខ្លួនឯងក្នុងនាមជាអ្នកប្រឹក្សាផ្នែកនយោបាយក៏ប៉ុន្តែជាអ្នកប្រមូលនៅទិន្នន័យផ្សេងផ្សេងពាក់ព័ន្ធនឹងការសម្ងាត់របស់សហរដ្ឋអាមេរិកដើម្បីបញ្ជូនរដ្ឋាភិបាលចិនទាំងអស់នេះហើយដែលសហរដ្ឋអាមេរិកយល់ថាស្ថានទូតនេះគឺបម្រើឲ្យចារកម្មប្រទេសចិនជាការលួចយកព័ត៌មានសម្ងាត់ផ្សេងផ្សេងដើម្បីចិញ្ចឹមទៅដល់សមត្ថភាពផ្នែកយោធាសមត្ថភាពផ្នែកស្រាវជ្រាវបច្ចេកវិទ្យានឹងការស្រាវជ្រាវផ្នែកវ៉ាក់សាំង COVID-19 របស់សហរដ្ឋអាមេរិកទៅឲ្យរដ្ឋាភិបាលចិនអញ្ចឹងហើយបានជាសហរដ្ឋអាមេរិកបានថាស្ថានទូតនឹងមិនអាចទុកស្ថានកុងស៊ុលនោះមិនអាចទុកបន្តទៀតបានទេត្រូវតែបិទជូនដំណឹងគឺតាមថ្ងៃអង្គាររយៈពេល72ម៉ោងគឺដល់ថ្ងៃសុក្របានបិទជាស្ថានភាពហើយចិនក៏បានប្រកាសវិញដែរថានឹងធ្វើបដិការតបនឹងសហរដ្ឋអាមេរិកហើយក៏បានទុកពេលវេលា72ម៉ោងឲ្យសហរដ្ឋអាមេរិកដើម្បីរៀបចំបិទស្ថានទូតរបស់ខ្លួនស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងទីក្រុងឆឹងទូនៅខេត្តស៊ីឈួនភាគនិរតីរបស់ប្រទេសចិនបាទបើនៅពេលនេះគឺចិនបានសងសឹកបាទទៅកាន់សហរដ្ឋអាមេរិកវិញហើយតាមរយៈការតម្រូវឲ្យបិទនៅស្ថានកុងស៊ុលបាទរបស់អាមេរិកនៅក្នុងទីក្រុងឆឹងទូនេះបានន័យថាអាមេរិកបិទមុនបន្ទាប់មកចិនសងសឹកគេបិទវិញតើស្ថានភាពបន្ទាប់ពីមានការបិទនៅស្ថានកុងស៊ុលអាមេរិកនៅឆឹងទូនេះទៅតើវាអាចនឹងបន្តកើនឡើងកម្ដៅទៀតទេនៅរឿងនេះឬក៏អាចនឹងមានការសម្របសម្រួលណាមួយដែរបាទនៅព្រឹកមិញនេះគឺសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសចិនបានលើកឡើងថាអ្វីស្ថានភាពបច្ចុប្បន្នដែលកំពុងកើតមានរវាងចិននិងសហរដ្ឋអាមេរិកនេះគឺចិនមិនចង់មើលឃើញទេក៏ប៉ុន្តែរាល់ការទទួលខុសត្រូវនេះគឺចិនជាអ្នកទទួលខុសត្រូវទាំងអស់ព្រោះចិនគឺសហរដ្ឋអាមេរិកជាអ្នកទទួលខុសត្រូវទាំងអស់ដោយសារតែសហរដ្ឋអាមេរិកបានបង្ករឿងមិនធ្លាប់មានតាំងពីការបើកស្ថានកុងស៊ុលឆ្នាំ1985មកដល់ពេលនេះគឺជាលើកដំបូងហើយដែលចិនបាទដែលសហរដ្ឋអាមេរិកបានបង្ករឿងទាំងខាងផ្នែកនយោបាយជាពិសេសគឺលោកដូណាល់ត្រាំចង់បង្ហាញពីជំហររបស់ខ្លួនបើប្រកាន់តឹងចំពោះប្រទេសចិនដើម្បីសន្សំពិន្ទុសម្រាប់ការបោះឆ្នោតនាពេលខាងមុខដោយសារថាការស្ទង់មតិចុងក្រោយនេះស្ទើរតែគ្រប់រដ្ឋទៅហើយដៃគូប្រជែងរបស់លោកគឺលោកโจ Biden គឺជាអ្នកនាំមុខស្ទើរគ្រប់ទីកន្លែងដោយសារតែចំណាត់ការនៃការទប់ស្កាត់ការឆ្លងរាលដាលរបស់ COVID-19 គឺមិនគ្មានប្រសិទ្ធភាពនេះគឺជាការអះអាងពីខាងប្រទេសចិនដែលលើកឡើងថាជារឿងការបង្ករឿងខាងនយោបាយមិនធ្លាប់មានជាមួយគ្នានេះដែរក្រមអ្នកជំនាញបានលើកឡើងថាការកាត់បន្ថយកម្រិតការទូតរវាងប្រទេសទាំងពីរនៅពេលនេះវាងាយធ្វើឲ្យប្រទេសទាំងពីរមានការយល់ច្រឡំច្រើនហើយជំរុញឲ្យស្ថានភាពតានតឹងនេះគឺកាន់តែកើនឡើងទៀតចិននិងសហរដ្ឋអាមេរិកធ្លាប់បញ្ហាទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកបានចុះស្រអាប់បន្តិចចាប់តាំងពីសង្គ្រាមពាណិជ្ជកម្មក្រោយមកទៀតតាក់ទងនឹងការចោទប្រកាន់តាក់ទងនឹងការឆ្លងចម្លងវីរុសកូវីដ-19ដែលលោកត្រាំហៅថាវីរុសចិនវីរុសអ៊ូហានអីជាដើមដែលចិនបដិសេធឲ្យវិធ្លាយចេញមកទូទាំងពិភពលោកធ្វើឲ្យសហរដ្ឋអាមេរិករងគ្រោះធ្ងន់ជាងគេបន្ទាប់មកពាក់ព័ន្ធនឹងបញ្ហាហុងកុងនិងតំបន់ស្វយ័តស៊ីនជៀងដែលចោទប្រកាន់អំពីការរំលោភសិទ្ធិមនុស្សជាដើមនិងបញ្ហាចុងក្រោយមួយទៀតគឺការអះអាងសិទ្ធិនៅសមុទ្រចិនខាងត្បូងដែលសហរដ្ឋអាមេរិកតែងតែបើកនាវាឆ្លងកាត់និងធ្វើឲ្យមានការថាប្រើប្រាស់សង្គ្រាមសម្ដីកាន់តែខ្លាំងឡើងហើយដំណាក់កាលចុងក្រោយពីសប្តាហ៍នេះគេមើលឃើញថាទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកគឺធ្លាក់ចុះដុនដាបទាបបំផុតតាក់
chấp tăng pí cá shop tụm nẹt tụm nong cá tu không chạm pon vòi chất sập bùn một đầu pí cứ pí nít cứ chi pí liệt đá tụm nẹt nong cá tu được để thằng pí cứ thề cho đồn đá bùng phật hay bà sau đó phải đặt tiếp tăng ở riêng chân đang am rất cầm phong thể cá miên lang từ lời riêng bật than công số lấy ta miên cá cho cha rồi còn miên cá bật sai tẹt tuồng từ lời phần này nam môi ở riêng bật tê thằng pí bàn cá miên lang thế nông pí nít bà cá bị sập đá muốn kiếm bên khơi cầm cá nghi phần này cá tu từ bọc sờn rất bàn từ đào thì cầm xiên hai hai phần tay cúp nẹp bò đầm miên đằng ngó ký mình tới bàn bên chẹt prap chmu thà ta miên cầm nó miên mình đủ phần này hai chmu ấy khá hai tay chụp đơn khá còn mình tuân miên cá bên chẹt bàn chụp bao lọt đây phần tay còn tại bàn bên chẹt thá lời thay sọc sập đá cá lò mòn ấy kí bàn miên mình tới cá tu từ bọc sờn rất bàn từ căn bờ thế chấn kí trường họ hai chốc nước cá thì cầm xiên hai phần tay mình đào bên ấy kí mình tuân miên từ tu đầm lăng thà ta cá đầm nào về sạc cam cá tu đầm bên ấy nâng sầm lại bàn là được phao lại cá chẳng nào là lời thiệt bà sốm ốc con lục rina dương nơi đã bắt to tam đan bắt to thiệt tệ tuông từ nâng gặp ba nhà hát thay đại cạn miền lang được viếng chân nâng sa hạ rọt ở mặt đỉnh sốm chung riệp liệp bà ốc con